តោះកុំប្លប់កុំប្លប់ញ៉ាំមុនញ៉ាំមុនហៃហៃអសអេកអូននឹងនឹងទៅទៀតបាក់ហាហាកុំលើកអីចូលកាមេរ៉ាផងកាមេរ៉ាមកអីមានអីហាអត់មើលអីហ៎ Hello អីកូនអីអីអីអត់ទៅយូអត់ទៅវាយអីអីសវាយតាឡើយញ៉ាំងាវិញអង្គុយចុះ sit down sit down thank you អឺខ្វាក់អឺរកឲ្យរកហៃអូខេអឺតារិកាហៅតំរុយហ្សាតំរុយតំរុយអូខេគ្រប់នៅណាស់ទៀតទៀតហ្សាតំរុយ